Hello អ្នកនរអននេះគឺយើងមកធ្វើវីដេអូតេកតាន់សម្រាប់នឹងការファン fiction ទៅលើធំចត2បើសិនជាអ្នកមានកុំព្យូទ័រពីរជាសម្រាប់ stream នេះកុំព្យូទ័រគេមួយកុំព្យូទ័រ stream 1ហើយអ្នកនរនេះចង់បញ្ចូល sound វាសម្រាប់ធ្វើការ stream តានាំនឹងធ្វើវិញអញ្ចឹងវីដេអូមួយនេះយើងនឹងប្រាប់អ្នកនរអននេះ អត់ទេថាយើងមានម៉ៃតែមួយសម្រាប់ញ៉ៃអញ្ចឹងយើងមិនឡាយយើងមិនលេងហ្គេមក្នុងកុំព្យូទ័រនេះយើងមិនប្រើកាម៉ៃដើម្បីញ៉ៃក្នុងឌីស្កອດផងហើយឲ្យចង់ឲ្យម៉ៃមួយនេះដើម្បីចូលទៅក្នុងស្ទ្រីមកុំព្យូទ័រយើងផងហើយយើងចង់បញ្ជូនសម្លេងពីកុំព្យូទ័រហ្គេមយើងទៅកាន់កុំព្យូទ័រស្ទ្រីមផងអញ្ចឹងវីដេអូមួយនេះខ្ញុំគិតថានឹងខ្លាច់ទៅជា ប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាប្រហោងឡើយអ្នកទាំងអស់គ្នាខ្ញុំចង់ធ្វើវីដេអូហ្នឹងសម្រាប់តែ support club ប៉ុន្តែខ្ញុំកឹកចុចកឹកឡើងវីដេអូមួយនេះគួរតែចែកម្លេចអ្នកទាំងអស់គ្នាយកអំពីរថ្ងៃក្រោយខ្ញុំបានប្រកាសជាសួរខ្ញុំហើយខ្ញុំនឹងធ្វើអានឹងសម្រាប់ចែកម្លេចជូនអ្នកទាំងអស់គ្នាហើយការរៀបចំធ្វើវីដេអូមួយនេះខ្ញុំចំណាយពេលសិក្សាឡើងច្បាស់មែនទែនប្រហែលជាមួយឆ្នាំបាទខ្ញុំសម្រេចចិត្តចេញវីដេអូមួយនេះពីមុនចង់ចិត្តតែបន្តែខ្ញុំអត់ទាន់ច្បាស់ខ្ញុំចំណាយពេលសិក្សាការមុទីញអត់បានច្រើនសោះក្នុងរបៀបនៅក្នុងការ config វាបាទខ្ញុំចែកម្លេចជូនអ្នកទាំងអស់គ្នា ខ្ញុំចង់ខ្ញុំកត់ថាអ្នកនរអស់នេះនឹងយកពីវឹកហាត់របស់ខ្ញុំនឹងយកពីបែបខ្ញុំចង់ជួយបែបទៅកាន់អ្នកនរអស់នេះអ្នកនរអស់គាត់តែខ្លាចជាស াপ ផតធនខ្ញុំម្នាក់មួយឬមកជួយឆែកវីដេអូមួយនេះទៅកាន់គ្នានេះខ្ញុំសេនទៀតដែលអត់តមិនដឹងតោះកុំអីខាត់ទៅយូចូលទៅកាន់វីដេអូទាំងអស់គ្នាអូខេអ្នកនរអស់នេះចឹងនេះគឺជាកុំព្យូទ័ររបស់ខ្ញុំមួយនេះគឺជាកុំព្យូទ័រហ្គេមដែលនៅខាងឆ្វេងហើយខាងស្ដាំរបស់ខ្ញុំបានរីម៉ូតជាមួយនឹងអេននេះនេះគឺជាកុំព្យូ ចាំខ្ញុំចាប់ដើមធ្វើតាម step ឲ្យអ្នកទាំងអស់នេះមើលចំបងយើងត្រូវតែដោនឡូតកម្មវិធីមួយដែលមានឈ្មោះថា environmenter នេះដំណងមួយនេះដែលអ្នកអាចដោនឡូតតាម description ក្នុងកបាឬមកក្នុង Telegram របស់ខ្ញុំក៏បានហើយយើងដោនឡូតដាក់ទាំងពីរ computer ហើយការដោនឡូតនេះគឺយើងដោនឡូតមិនមែន voice matter ធម្មតាគឺយើងដោនឡូត voice matter ប៉ុណ្ណាណាដែលយើងអាចចុចនៅកន្លែងនេះមកឬមកដាក់តាម link ដំឡូងខ្ញុំដរិចហ្មងក៏បានដែរអញ្ចឹងយើងដោនឡូតវាមកយើងដោនឡូតជាអីអីក៏បានយើងដោនឡូតជា zip ក៏បានអញ្ចឹងខ្ញុំយកជា ee ដើម្បីយកមក install តែម្ដងអូខេអញ្ចឹងយើងដល់ຫນ້າមួយបន្ទាប់ខ្ញុំ copy link ហ្នឹងដើម្បីទៅដាក់ជាមួយនឹង computer stream របស់ខ្ញុំអញ្ចឹងខ្ញុំផាសវាទៅកាន់ computer stream របស់ខ្ញុំដើម្បីខ្ញុំធ្វើការដោនឡូតវាដែរ យើងនឹងដោនឡូតដាក់ស្ដាំងពីរដើម្បីធ្វើការ set up អញ្ចឹងយើង set up លើ computer game របស់យើងមកអា low view របៀបបញ្ហាដាក់ plate កន្លែងមិនវា run MSI Afterburner អញ្ចឹងយើង install វាមកយ៉ាយើងធ្វើការ install វាវាកំពុងធ្វើការ install កន្លែងនេះវាត្រូវការឲ្យយើង reboot computer តែខ្ញុំអត់ទាន់ reboot ទេចាំ reboot ទៅបាច់នេះខ្ញុំហើយអូចាំពីទៀតខ្ញុំ stop record ហើយខ្ញុំនឹង reboot មួយ plate អញ្ចឹងខ្ញុំឲ្យវា install ឲ្យ download ឲ្យមួយទៀតសិន download ឲ្យនៅ ហើយហើយខ្ញុំចុចលហើយមកអឺ and you say yeah បន្ទាប់មកឲ្យវាធ្វើការ install ចុចពី install ដែរមកវានឹងអឺ reboot ទាំងពីរខ្ញុំចុច okay មកខ្ញុំចុច okay ខ្ញុំច្រល់ខ្ញុំ update មក update and restart ហើយកុំតើនេះខ្ញុំបងខ្ញុំ reboot ចុះខ្ញុំខ្ញុំបတ် record សិនពេលខ្ញុំ record ហើយអឺ sorry ពេលខ្ញុំបើកកុំទៅមកវិញខ្ញុំຕ້ອງ record តទៀត

អរិម៉ៃទីកំប៉ុងໃຫយគ្រេនលូសលេងហើយពីច្រើនខ្ញុំដាក់មោណូដល់3ងាយវាលឺទៅពីប្រូសម្រាប់ជាងឡាយយ៉ាងហ្នឹងទៅវាមិនជាមៃក្រូជាងសម្រាប់ឈៀងហើយខ្ញុំប្រយ៉ាស់បើយើងចង់ឲ្យជាងលឺសលេងពេលយើងនិយាយយ៉ាងហេចប្រើ A2 បានហ្នឹងទៅវានឹងលឺសលេងចូលដល់នេះ A1 A2 A3 ហ្នឹងគឺជាអីគេ A1 A2 A3 ហ្នឹងគឺសម្រាប់បញ្ចេញសោនរបស់យើងឧទាហរណ៍ថាអឺពេលដែលយើងចាក់ចម្រៀងអត់បានចាក់បាត់អីមកឲ្យនេះខ្ញុំមិនចាក់វីឡូនៅណៃមកឲ្យអឺ កមកទៅ200អញ្ចឹងបើយើងプレイអូមកលើខ្លាំងចុះសួស្តីបងប្អូនអននេះខ្ញុំプレイវីដេអូមកខ្ញុំបើលឿនតិចទេថ្ងៃនេះគឺយើងមកនិយាយអំពីអឺ sorry បើវាលោតអានេះវាលោតតែខាងនេះខ្ញុំដាក់ខុសអញ្ចឹងយើងឆ្លាច់យក Wi Matter Embot វិញបំពេញប្រពន្ធយើងនឹងលើខាងនេះអញ្ចឹងខាងនេះទី1ខ្ញុំឆ្លាច់យក E Kato រំបីចូលទៅកាន់ខាប់ជកាតរបស់ខ្ញុំទី2ខ្ញុំបាក់ទៅលើកាសរបស់ខ្ញុំហើយទី3ខ្ញុំបាក់ទៅលើអឺ

ខ្ញុំបោលឈ្មោះទី1គឺកន្លែងខ្ញុំត្រូវចូលម៉ៃបន្ទាប់មកគឺកន្លែងនេះគឺកន្លែង system sound សម្រាប់ចាប់សម្លេងកុំព្យូទ័រខ្ញុំពាកខាងនេះទៅខាងនេះអញ្ចឹងខ្ញុំបើក v-band ខាងលើនេះខ្ញុំបើក v-band ខាងលើហ្នឹងសិនមកមក v-band ខាងលើហ្នឹង alright យើងចាប់ដល់ធ្វើការ config ហ្នឹងនឹងឃើញកន្លែង IP កុំព្យូទ័រយើងខាងលើនេះសម្រាប់កន្លែងធ្វើការ config មុននឹងយើងធ្វើការ config វាយើងចុច v-band is on សិនដើម្បីបើកវា កុំដាំនេះក៏យើងប្រើដូចគ្នា on version ហើយយើងមើល IP កាន់ពេចលើនេះអញ្ចឹងខ្ញុំខ្ញុំចង់ឲ្យកុំតើខ្ញុំចាញ់តើគឺកុំទៅកាន់កុំតើនេះក៏បងខ្ញុំចង់ឲ្យចាញ់វិញគេខ្ញុំចង់ចាញ់ម៉ៃសិនខ្ញុំដូរហ្នឹងដើម្បីសម្គាល់ថាកន្លែងហ្នឹងគឺជាម៉ៃរបស់ខ្ញុំសិនហើយ IP Address ទៅកាន់គេនេះ192.168.1.31ខ្ញុំជួយ on បីដែរយ៉ាខ្ញុំជួយ on បីដែរកន្លែងហ្នឹងខ្ញុំជួយ on បីដែរ

ခင်ဗျာខ្ញុំចាប់ដើមមើលតាវាខ្ញុំចង់ឲ្យវាចូលឆាណែលមួយណាខ្ញុំចង់ឲ្យវាចូលឆាណែលទី1ខ្ញុំចង់ឲ្យវាចូលឆាណែលទី1នៅពេលដែលម៉ៃខ្ញុំលោតទៅ bus A2 យេអញ្ចឹងខ្ញុំបាយដាក់ A2 មកអ្នកដល់ខាងឃើញម៉ៃខ្ញុំលោតនៅកន្លែងនេះឃើញអត់ពេលដែលខ្ញុំវាយ A2 ខ្ញុំចង់ឲ្យវាចូលចូលទៅវាចូលតាម bus A2 អញ្ចឹងវាម៉ៃខ្ញុំមានដំឡូតមកនៅពេលដែលខ្ញុំដកខ្ញុំអត់ចង់ឲ្យខ្ញុំទៅខ្ញុំវាបញ្ជូនអាសលេងហ្នឹង tới căn cổng tớ này nhóm đọt à ai nó tới viên nó phải chôn ta kì khi nhé rồi cả nhóm ads web ban uh, chia lẻ này chẹ nhưng mà trong cái show tới nhóm show tam giả B1 mình nhóm show tới chỉ bi bon vĩnh thọ bán chẳng nhóm đọt à bi bon nó chảy máu viên nó lấy lưỡi khè ạ khoai thu xin nhóm bảo bi bon mình ខ្ញុំដាក់ b1 មកវាដំឡូតចូលតែពេលខ្ញុំដកចាញ់វានឹង line ទៅកាន់កុំព្យូទ័រស្រីមកហើយវាទៅកាន់ខ្ញុំទៅស្រីមកតែវាចូលឃើញអត់បន្ទាប់មកខ្ញុំនឹងប្រោខ្ញុំនឹងចាប់ system ពីកុំព្យូទ័ររបស់ខ្ញុំចូលទៅកាន់កុំព្យូទ័រនេះមួយទៀតខ្ញុំមកជួយអញ្ចឹងបានទៀតតែខ្ញុំប្រៅធ្វើមិនអាចអឺយើងបើក avi band មកវិញតដែលខ្ញុំមក avi band មកវិញតដែលខ្ញុំចង់ឲ្យចូលទៅកាន់ប្រឡោះមួយណាខ្ញុំចង់ឲ្យវាប្រោជា b2 វិញ on ហើយខ្ញុំប្រៅកន្លែងនេះគឺខ្ញុំប្រោជា lan system sound យើងដាក់ IP ដតដែលមក IP យើងត្រូវបញ្ជូនទៅដតដែល and then យើង on តែនេះមួយទៀតឲ្យយើង option ក៏បានដែរយើងអត់ទាន់វាយវាយ system sound អ្នកទទួល routing តែទទួលយើង routing តែទទួលយើងយើងវាយ system sound ហើយយើងវាយ IP ដូចខាងលើដែរ192.168.1.22 IP ហ្នឹងគឺបានមកពីណា IP នឹងគឺបានមកពី IP កុំព្យូទ័រហ្គេមរបស់យីដើម្បីបញ្ជូនទៅកាន់កុំព្យូទ័រអឺសូរិមតាម by detect បានអញ្ចឹងយើងអនវាមកយើងអនវាមកយ៉ាស់យើងមកយើងចောင်းវាចូលក្នុងប្រឡោះទី2ច្រອດយើងចောင်းវាចូលក្នុងប្រឡោះទី2ចាំដល់ពេលដែលរបស់យើង config មកយើងដាក់ទៅណាយើងដាក់ទៅ B2 ជាដាក់ B2 យើងដាក់ B2 ដល់ពេលដែលយើងចង់ឲ្យវាបញ្ជូន

អញ្ចឹងចូលនារអត់ឃើញអត់ឃើញចូលចូលទៅកាន់កុំព្យូទ័រអឺត្រេបខ្ញុំគឺប៉ុន្តែបើខ្ញុំអត់ចង់ឲ្យវាឆេញទៅណាខ្ញុំអត់អត់ចាំបាច់ឲ្យវាវាយវាឆេញទៅណាក៏បានដែរព្រោះហ្នឹងយើងយើងសរេវាតាមនោះដូចគ្នាអញ្ចឹងអប្រៃយើងទទួលបានគឺយើងទទួលបាន মাই អៀងចូលហើយយើងទទួលបានស៊ីស្តមសោតរបស់យើងដូចហ្គេមទីអីក៏វាចូលដែរញ៉េឥឡូវខ្ញុំបတ်វិញមកវិកងសំឡេងអាញ៉ៃខ្ញុំបတ်សំឡេងអឺសោតមកវិញអូខេអញ្ចឹងដល់វែកអីគេដល់វែកអីគេ អឺកុំព្យូទ័ររបស់យើងវាมันមានអាកុំព្យូទ័រ stream យើងនេះมันមានកម្មវិធី stream វាมันមាន alert នៅពេលដែលមាន stream alert ឬមកមានគេផ្ញើ star ផ្ញើអីមកយើងចង់ឲ្យអាកុំព្យូទ័រ stream ហ្នឹងវាមកលឺកាសនៅក្នុងកុំព្យូទ័រយើងហ្គេមវិញតាយើងត្រូវធ្វើហ្មត់អ្នកត្រូវបញ្ជូនវាមកវិញមកអឺកន្លែងនេះគឺយើងដោតឈ្មោះវាដាក់ឈ្មោះ alert ឈ្មោះរបស់គ្នាដូចគ្នាអត់ខុសគ្នាអញ្ចឹងយើងចង់ឲ្យវាទៅ search មួយណាដែលយើងអាចចាប់បាន យើងប្រើសុច B1 ក៏បានយើងប្រើសុច B2 ក៏បានហើយអញ្ចឹងខ្ញុំរកខមមិនឲ្យប្រើសុច B1 មកមកវិញមកហើយ IP ត្រៃដែលយើងត្រូវវាយមកវិញយើងវាយ IP ត្រៃរបស់កុំព្យូទ័រហ្គេមខ្ញុំមកមកពី192.1.22បន្ទាប់មកយើងយើងចាប់ដ ਾਮ ម៉ូឌុលនៅកន្លែងនេះយើងអនវាសិនយើងអនវាហើយយើងចាប់ដ ਾਮ ម៉ូឌុល IP ដាក់កុំព្យូទ័រហ្គេមរបស់យើងដាក់ទៅទួលទៅកុំព្យូទ័រស្ទ្រីមមកសម្រាប់ទៅដែលវារត់ alert ស្ទ្រីមម៉ឡតអីចឹងទៅអញ្ចឹងយើងវាយយើងវាយ 192.168.1.31អញ្ចឹងទៅហើយពាក alert ដែរមក on មកអញ្ចឹងវានឹង detect WiFi បញ្ជូនមកនេះវិញនៅពេលដែលយើងបើកជំរៀងឬម៉ូឌុលក៏ពេលដែល stream alert វា load មកឧទាហរណ៍ថាខ្ញុំបើកវាសិនខ្ញុំបើកវាសិន let's see man វា download បាននេះវាជាប់ default មកអា e auto ខ្ញុំទៀតណា បើកុំតេនៅដល់បញ្ហាអីរបស់ខ្ញុំដោយសារវាជាប់អីអូតូចាំផ្លែខ្ញុំព្យាយាមបញ្ហាជាអាចខ្ញុំមានកន្លែងនេះសបល់វាបាន maybe ពីព្រោះខ្ញុំខ្ញុំធ្ងន់នឹងគេគឺធ្ងន់ដល់អីអូតូនោះហ្មងជាប់ជាប់ sound capture ហ្នឹងយើងពិបាកនៅក្នុងការដោអូដោបានហ្នឹងយ៉ាដោបានហ្នឹងដោបាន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 អូខេបន្ទាប់មក and then ខ្ញុំចាក់ចម្រៀងណាមួយ no copyright ដ yeah. yeah េញខោតែមិញនោះគឺជាចម្រៀង alert របស់យើងអញ្ចឹងណាចម្រៀងនេះគឺជាចម្រៀង alert របស់យើងអញ្ចឹងសង្ឃឹមថាវាអត់ចក copy right ចុះខ្ញុំខ្លាចរបស់អញ copy right ហ្នឹងយ៉ាញ៉ូវសੌន we not yet play A U X រអ៊ីមផតវិញ អ oh, ូ sound cross sound នេះចូលខ្លိုင်းនេះចូលខ្លိုင်းនេះចឹងខ្ញុំប្រើអាវាយឆាញ់នេះគេ B1 ខ្ញុំវាយ B1 មកខ្ញុំវាយ B1 មកហើយវានឹងចូលប្រឡោះទីម្បានខ្ញុំវិញវានឹងចូល A2 អ្នកខេអត់វានឹងចូលមក alert នេះវិញអ្នកខេអត់ហើយខ្ញុំចង់ឲ្យខ្ញុំស្ដាប់បានខ្ញុំខ្ញុំវាយវាមកកាសមួយមកទី2នេះ A2 កាសខ្ញុំនេះអញ្ចឹងរកចម្រៀងឬមកសោនចាញ់ពី computer screen របស់ខ្ញុំវានឹងវល់ຕະឡប់មកកັນអានេះខ្ញុំវិញ ឬមកក៏ជ yeah. pues uh, eh, de ាស bueno, ោនណាដែលតកតងជាមួយនឹង alert របស់ខ្ញុំមិនអាចដើមហ្នឹងទៅយ៉ានេះគឺជាការរបៀបរបបនៅក្នុងការបញ្ជូនសម្លេងហើយតើយើងត្រូវធ្វើម៉េចដើម្បីឲ្យយើងអាចធ្វើការដាក់អ মাই យើងទៅកាន់ OS នៅក្នុងកុំព្យូទ័រស្រីមរបស់យើងបានខ្ញុំបတ်អាចមាននៅក្នុងកុំព្យូទ័រស្រីមយើងវិញអញ្ចឹងយើងបើកយើងទៅបើក OS នៅក្នុងកុំព្យូទ័រស្រីមរបស់យើងដែលយើងត្រូវស្រីមហ្នឹងណា LC ខ្ញុំក៏ប៉ុន្តែបើកវាមក

sẽ toàn thôi tạm bất may giống trâu hai vậy tay dương sẽ về toàn thôi ok chẳng ở nhà nó nè châu ấy cứ dương dương, dô... oh dương dương vô ô đi vô dương vô ô đi vô voi mét tớ nằm bay bay và trâu may bao nhiêu con vậy nè mũi phí bảy ចាំអំបៃអាយវាបញ្ជូនសម្លេងមកកັນហើយ OBS នេះបានយ៉ាងណោះត្រូវប្រើចាច់វាទៅកាន់ B Tool ដើម្បីវាបញ្ជូនសម្លេងមកកັນអានេះបានអឺព្រោះនេះគឺជារបៀបប្រព័ន្ធនៅក្នុងការបាញ់បាញ់ចូលគ្នានេះនែបងប្អូនអញ្ចឹងនេះគឺជាការប្រប្រាស់ទៅលើប្រព័ន្ធនៅបងប្អូនឲ្យនៅក្នុងការ set up អត់មានអីច្រើនទេមានតែប៉ុណ្្នឹងនែបងប្អូនឲ្យបើខ្ញុំខ្ញុំប្រើទៅកាន់ហ្គេមមកញ៉ាំខ្ញុំប្រើហើយខ្ញុំបាញ់ទៅកាន់ E Kato ខ្ញុំអញ្ចឹងខ្ញុំខ្ញុំប្រើសោនទី1នេះក៏ខ្ញុំបានសោនហ្គេមចូលតែចាំភ្លែតខ្ញុំខ្ញុំ តោះឲ្យមើលពីព្រោះនេះគឺជាអីក៏តោខ្ញុំខ្ញុំសឡាច់អ្នកត្រូវចាំថាអាខាងលើនេះគឺជា sound ដែលតកតងជាមួយនឹង output របស់យើងដែលយើងមាន device សម្រាប់ស្ដាប់ដូចជាកាសដូចជា speaker ឬមកក៏ capture card ឬមក capture sound ដែលយើងមានសម្រាប់ឲ្យយើងធ្វើការ control បានណាអញ្ចឹង let's see ខ្ញុំចូល YouTube សិនខ្ញុំចេះ sound خلاص sound audio 200ខ្ញុំបាញ់ចូលខ្ញុំបាញ់ចូល A1 អត់ស្អីបាញ់វិញលឿតិចបាញ់ចោល A1 អញ្ចឹងបងខ្ញុំបាក់ចោល A1 ណែនអត់ចាំមើលវានឹងចូលកន្លែងហ្គេមទេឃើញអត់ដល់ពេលខ្ញុំដោះអាហ្នឹងវិញញ៉ាំមើលកុំព្យូទ័រស្រីមកខ្ញុំវាអាចចូលកន្លែងហ្គេមទេព្រោះខ្ញុំបានបាញ់វាចូល Captcha Cut ខ្ញុំប្រើសោនខ្ញុំមួយតិចដែលជាសោនហ្គេមបាញ់ចូល Captcha Cut ប៉ុន្តែបងអ្នកទាំងអស់នេះអត់មានដំណងទេអ្នកទាំងនេះអាចបាញ់វាចូលទៅក្នុងអានេះជាមួយក៏បានហើយយើងប្រើអានេះមកយើងប្រើ B2 មកក៏វាលូតនឹងលូតចូលជាមួយនឹងម៉ៃយ៉ាងដែរយកអត់ឬមកយើងអាច អាក្លែងនេះក៏បានដែរចាំមើលដល់ពេលដែលខ្ញុំបោះអានឹងចេញអាហ្នឹងក៏អត់លឺដែរនៅពេលដែលខ្ញុំបោះអានឹងចេញវិញឃើញហ៎អញ្ចឹងវា swap នេះទៅវិញខ្ញុំមកហើយខ្ញុំអាចឯបានណាអឺខ្ញុំជឿតែអត់ខ្ញុំពិបាកនៅក្នុងការយកបន្តិចប៉ុន្តែខ្ញុំនឹងជាយកធ្វើវីដេអូមួយទៀតដែល pool story សម្រាប់ supporter អូ៎ពួកខ្ញុំក៏តែធ្វើវីដេអូមួយសម្រាប់ supporter ចាំបាច់ដោះស្រាយតែវីដេអូសម្រាប់ pool ខ្ញុំនឹងធ្វើពី pool អូអាប់ شن នៃរបៀបណងការបរិយាអវ៉ៃម៉េតរបស់ណារណាពូនហ្នឹងគឺវារបបណងការប្រម៉េនដិញយើងយល់ថាស្វាយយកពីមុខងារវាមួយមួយដើម្បីបញ្ចូលប៉ុន្តែបើអ្នកនរអមេនកុំទ័រស្ទ្រីមអ្នកនរខំ fix តែប៉ុណ្ណឹងមកអ្នកនរអនអាចធ្វើបានខ្ញុំជឿថាអ្នកនរអាចធ្វើបានប៉ុន្តែបើអ្នកនរអនអត់យល់ច្បាស់ច្រើនទេអ្នកនរអាចខ្លាចជា supporter វិញមួយំថែមខ្ញុំនឹងព្យាយាមបញ្ចូលអ្នកនរអនពីអាប់ شن មួយមួយដែលមាននៅក្នុង អា voice master បបណានានេះបាទแน่นอนឆាប់យល់ជាងតតយើងនិយាយវា option របស់វាថាអូខេអាបូតុងសម្រាប់ធ្វើអីឥឡូវខ្ញុំអត់ប្រើទី3នេះខ្ញុំមកវាចោលហើយរបស់នេះខ្ញុំអត់ប្រើគឺខ្ញុំមកវាចោលហើយអាបូតុងមួយនេះសម្រាប់ធ្វើអីបូតុងមួយនេះសម្រាប់ធ្វើអីយើងបញ្ចូលទៅយើងឆាប់យល់ហើយមានរបៀបនៅក្នុងការ config ដោសោនដោអីច្បាស់មែនតែនអញ្ចឹងអត់មានអីទេអ្នកទាំងអស់គ្នា anyway អរគុណណាសម្រាប់ការតាមមើលទស្សនានៅ video មួយនេះយឺនៅជោគនេះនៅ video បន្ទាប់ទៀត